អឡងណានជាទីគោរពនៅថ្ងៃប្រហ័សទី10ខែសីហាឆ្នាំ2021ក្រសួងការពារជាតិរុស្ស៊ីបានធ្វើការអះអាងថាបានបាញ់ទម្លាក់យន្តហោះដ្រូនរបស់អ៊ុយក្រែនចំនួន11គ្រឿងនៅក្បែរតំបន់គ្រីមានិងពីរគ្រឿងផ្សេងទៀតហោះឆ្ពោះមកកាន់ទីក្រុងមូស្គូ ក្រសួងការបរទេសរុស្ស៊ីនៅថ្ងៃប្រហ័សទី10ខែសីហានេះបាននិយាយថាខ្លួនបានបាញ់ទម្លាក់នៅយន្តហោះដ្រូនដល់មួយគ្រឿងរបស់អ៊ុយក្រែននៅក្បែរតំបន់គ្រីមាកាលពីយប់ថ្ងៃពុធរួមទាំងយន្តហោះដ្រូនពីរគ្រឿងទៀតដែលហោះតម្រង់ទៅកាន់ទីក្រុងមូស្គូនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងសេចក្តីថ្លែងការណ៍បង្ហោះនៅលើ ក្តីថ្លែងការណ៍នេះដដែលក៏បានឲ្យដឹងផងដែរថាយន្តហោះដ្រូនពីរគ្រឿងផ្សេងទៀតត្រូវបានបាញ់ទម្លាក់នៅក្បែរទីក្រុងសេវាស្តូពលនៃតំបន់ឆ្នេរគ្រីមានិងយន្តហោះដ្រូនប្រាំបួនគ្រឿងបន្ថែមទៀតត្រូវបានបាញ់ទម្លាក់នៅឯសមុទ្រខ្មៅក្រសួងការបរទេសរុស្ស៊ីមិនបានបញ្ជាក់អំពីការខូចខាតឬក៏ជនរងគ្រោះណាម្នាក់នោះទេគួរបញ្ជាក់ផងដែរថាការវាយប្រហារដោយយន្តហោះដ្រូនខាងលើកើតមានឡើងតែមួយថ្ងៃប៉ុណ
បូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ